បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទអរគុណសម្រាប់ការគាំទ្របាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងច្បាប់ថ្មីរបស់ Google ម្ដងដែលលើកមុនយើងសិក្សាពាក់ព័ន្ធនឹងច្បាប់ YouTube ប៉ុន្តែលើកនេះគឺច្បាប់ Google តែម្ដងដែលនៅក្នុងនោះបងប្អូននឹងទទួលបាន email ដែលគេដាក់ថា learn more about our update term of service អញ្ចឹងគឺជាការទទួលសារមួយទៀតបន្ទាប់ពីការអាប់ដេតថ្មីថ្ងៃមុនដែលថ្ងៃទី5ដូចគ្នាដែលបងប្អូនទទួលថ្ងៃមុនគឺពាក់ព័ន្ធនឹង YouTube term បាទដែលគេហៅថា YouTube term policy តែថ្ងៃនេះគឺពាក់ព័ន្ធនឹង Google ម្ដងបាទអញ្ចឹងគេថានៅថ្ងៃទី5ខែ1 2022បាទអញ្ចឹងខាង Google នឹងចាប់ផ្ដើមបដូរផ្លាស់ជាមួយនឹងគោលការណ៍របស់គេបាទអញ្ចឹងមានថាការផ្លាស់ប្ដូរនេះគឺมันមានផលប៉ះពាល់ទៅកាន់ service របស់ Google ទេប៉ុន្តែអាចធ្វើឲ្យងាយស្រួលជាងមុនហើយគេដឹងថាយើង expect អ្វីគេហៅថារំពឹងទុកអ្វីពី Google ហើយ Google នឹងរំពឹងទុកអ្វីពីយើងវិញបាទនេះជាការ update term របស់ Google អញ្ចឹងគេឲ្យយើងចុចមើលកន្លែងនេះដែលគេហៅថា new term បាទគឺជាការ policy ថ្មីរបស់គោលការណ៍ថ្មីរបស់ Googleអញ្ចឹងខាងក្រោមនេះគឺជាការ summary ដែលថាសង្ខេបរបស់ Google ដែលបញ្ជាក់ឲ្យយើងថា more clearly មានថាកាន់តែច្បាស់ជាងមុននៅអ្វីដែលយើងចង់បានពី Google ឬក៏ខាង Google ចង់បានអ្វីពីយើងវិញអញ្ចឹងមានថាគេនឹងផ្ដល់ជាឧទាហរណ៍សម្រាប់ឲ្យយើងយល់មួយចំនួននៅក្នុង product របស់គេហើយគេនឹងធ្វើការ update ជាមួយនឹងបាទច្បាប់ជាឯកសារដែលបងប្អូនគ្នាដឹងហើយពាក់ព័ន្ធនឹងខាង Google AdSense គឺមានការ update ជាមួយនឹងតាក់ដែលយើងត្រូវការភ្ជាប់ឯកសារពន្ធឬក៏អត្តញ្ញាណប័ណ្ណយើងចូលដើម្បីបង្កើតជាឯកសារពន្ធដែលមានការ update ថ្មីជាមួយនឹង YouTube AdSense តាក់ប៉ុន្តែខ្ញុំអត់ទាន់បានបង្ហាញទេពាក់ព័ន្ធនឹងមេរៀនថ្មីក្នុងការ update តាក់ឥឡូវនេះយើងចូលមកកាន់ YouTube term សំដៅ Google term ដែលគេហៅថា new term បងប្អូនសូមចុចកន្លែងនេះណាបងប្អូនដែលចង់មើលលម្អិតបាទអញ្ចឹងហេតុផលទាំងនេះគឺនេះគឺផ្ដោតសំខាន់សង្ខេបហ្នឹងគឺគេពង្រឹងឲ្យគេចង់ដឹងថាយើងចង់បានអីហើយខាង Google គេចង់បានអីពីយើងមកវិញកន្លែងហ្នឹងវាអត់មានអីប្រែប្រួលទៅលើការ monetize ឬក៏ពាណិជ្ជកម្មខ្មែរមកវិញទេបាទអញ្ចឹងគេហៅថា effective ហ្នឹងគឺថាការធ្វើបច្ចុប្បន្នភាពហ្នឹងគឺចាប់ផ្ដើម process ជាផ្លូវការនៅចាប់ពីថ្ងៃទី5ខែ1 2022ប៉ុន្តែឥឡូវហ្នឹងចាប់ផ្ដើម process បដាហើយ channel ខ្លះចាប់ផ្ដើមប្រែប្រួលដូច Google AdSense ត្រូវបាន update បដាប៉ុន្តែជាផ្លូវការគឺថ្ងៃទី5ខែ1ទៅគឺ officially តែម្ដងអញ្ចឹងនេះគឺជាប្រទេសរបស់យើង current version Cambodia បាទអញ្ចឹងនេះ display បាទគេនឹងបង្ហាញពាក់ព័ន្ធនឹងច្បាប់ដែលគេនឹងអនុវត្តនៅថ្ងៃទី5ខែ1 2022ទៅជាមួយនឹង policy ចាស់ហើយភ្ជាប់ជាមួយនឹង policy ថ្មីបាទការ update ចាស់នឹងកែប្រែទៅជាអ្វីដែលថ្មីបន្ថែមទៀតបាទ what we concern អញ្ចឹងគឺក្តីបារម្ភរបស់គេហ្នឹងគឺអីខ្លះបងប្អូនអាចអានខាងក្រោមបានអញ្ចឹងចំណុចសំខាន់នៅក្នុងការ update YouTube term Google term នេះគឺផ្ដោតទៅលើ what you can expect from us មានថាតើយើងអាចរំពឹងទុកអ្វីពីខាង Google អញ្ចឹងជាមួយនឹងការពិភាក្សាតើមានការ update ជាមួយនឹងគោលការណ៍ថ្មីៗដូចជាសេវាកម្មថ្មី what we expect from you គេនឹងរំពឹងទុកអ្វីពីយើងអូខេបាទអញ្ចឹងគេរំពឹងទុកថាយើងនឹងគោរពច្បាប់របស់គេនេះខាង Google គេនឹងព្យាយាមពិភាក្សាដូចជាផ្ដល់ព័ត៌មានដើម្បីធ្វើឲ្យសេវាកម្មរបស់ Google នឹងកាន់តែខ្លាំងជាងមុនប៉ុន្តែអ្វីដែលខាង Google រំពឹងទុកពីអ្នកប្រើប្រាស់វិញគឺទំនុកចិត្តហើយជាមួយនឹងគោរពតាមច្បាប់របស់ Google បាទនេះជាអ្វីដែលខាង Google ចង់បានពីយើងបាទ content in Google service អញ្ចឹងមានថារាល់ផលិតផលដូចជាវីដេអូរបស់យើងដែលបង្ហោះចូលទៅកាន់ YouTube ហើយយើង apply ជាមួយនឹង Google AdSense ឬក៏បាទ Google AdSense តែម្ដងអញ្ចឹងវាត្រូវការឲ្យយើង discover right property បាទ
ឲ្យត្រឹមត្រូវជា original video អញ្ចឹងទៅគេនៅតែផ្ដោតជា original ព្រោះ content ត្រូវតែ belong to you បាទទៅតែ content ហ្នឹងត្រូវតែជារបស់យើងឬក៏ជា Google របស់ Google ដែលគេហៅថា original video ដល់ពេលដែលយើង apply ជាមួយ Google AdSense គឺយើងជាម្ចាស់លើ video ហ្នឹងតែម្ដងនៅក្នុង YouTube ហ៎បងប្អូននេះបាទ in case of the problem this agreement បាទវាថានៅពេលដែលយើងបញ្ឈប់បាទ this agreement ហ្នឹងបញ្ឈប់កុងត្រាបញ្ឈប់ការលក្ខខណ្ឌបាទអញ្ចឹងមានថាមានការ what we expect in case someone violate this term មានថានៅពេលដែលមានករណីយករបស់គេឬក៏បំពានច្បាប់គឺគេត្រូវការផ្ដាច់នៅកុងត្រារបស់យើងដូចគ្នាដែរជាមួយនឹង YouTube នៅពេលដែលបងប្អូនគ្នាធ្វើខុសគោលការណ៍របស់ YouTube នឹងធ្វើការ terminate ឬក៏ suspend account ឬក៏ disable monetization បាទដែលតែគេហៅថាលុប channel ផ្អាក channel និងដកសិទ្ធិក្នុងការរកលុយនៅលើ YouTube បាទនេះជាចំណុចទាំង4ដែលសង្ខេបសម្រាប់បងប្អូនគ្នាអញ្ចឹងគឺត្រូវតែ understanding the term បាទ it's important be using agreement service agreement អញ្ចឹងមានថាគេត្រូវឲ្យយើងយល់នេះជាសំខាន់ដែលយើងនៅពេលដែលយើងចូលប្រើប្រាស់សេវាកម្មរបស់ Google បាទផ្ដោតទៅលើ4ចំណុចនេះហើយគេមាន policy មួយចំនួននៅខាងក្រោមទៀតដែលយើងត្រូវតែដឹងដូចគ្នាប៉ុន្តែមិនសូវជាចោតជាបញ្ហាទេតែយ៉ាងណាក៏យើងត្រូវដឹងដែរបាទ beside the term មានថាwe also public privacy policy គេបានកែប្រែនៅគោលការណ៍ថ្មី ODOS is not part of the term ទោះបីជាមិនមែនជាចំណុចទាំងអស់ហ្នឹងមែនក្នុង policy ទាំងអស់មែនប៉ុន្តែគេត្រូវឲ្យយើងអានឲ្យយល់កាន់តែច្បាស់តើគេ update how you update តើយើងនឹងអភិវឌ្ឍយ៉ាងម៉េចយើងរៀបចំយ៉ាងម៉េចយើងនឹង delete information យ៉ាងម៉េចនៅក្នុង video របស់យើងដែរបាទអញ្ចឹងគេត្រូវឲ្យយើងដឹង term service provide មានថាការផ្ដល់នៅសេវាកម្ម Google service are provided by the you contracting with មានថា Google ហ្នឹងគឺជា Google LCC នេះគឺជាក្រុមហ៊ុនរបស់ Google ដែលផ្ដោតទៅលើច្បាប់ឲ្យយើងចោះជាកុងត្រាបាទយើងជាច្រើនយើងកោះកុងត្រាជាមួយខាង Google AdSense បាទអញ្ចឹង requirement អញ្ចឹង requirement គឺជាទូទៅគឺយើងត្រូវតែមានអាយុ18ឆ្នាំទើបក្លាយជាដៃគូរបស់ YouTube បានប៉ុន្តែបងប្អូនខ្លះក៏សួរថាលោកគ្រូខ្ញុំមានពី10ឆ្នាំហ្នឹងតែខ្ញុំធ្វើ YouTube បានអត់បាទធ្វើបានព្រោះក្នុងការបង្កើត Google AdSense ក៏ដូចជាការបង្កើត email បង្កើត YouTube យើងគ្រាន់តែធ្វើការផ្លាស់ប្ដូរជាមួយនឹងថ្ងៃខែខាងកំណើតលោកគ្រូបើសិនខ្ញុំដូរថ្ងៃខែឆ្នាំកំណើតខុសពីអត្តញ្ញាណប័ណ្ណខ្ញុំបាទខ្ញុំមិនទាន់មានអត្តញ្ញាណប័ណ្ណផងហ្នឹងខ្ញុំនៅក្មេងហ្នឹងតើធ្វើ YouTube បានអត់ហើយបង្កើត email បានអត់បានឲ្យតែយើងធ្វើការផ្លាស់ប្ដូរបាទលោកគ្រូហើយចុះបើខ្ញុំដាក់ខុសពីថ្ងៃខែឆ្នាំកំណើតខ្ញុំពេលដែល YouTube ខ្ញុំគ្រប់ម៉ោងគ្រប់គោលការណ៍គេបើកឲ្យអត់បើកមិនសំខាន់កន្លែងហ្នឹងទេព្រោះការបង្កើត email គឺគេតម្រូវឲ្យយើងមាន18ឆ្នាំអញ្ចឹងយើងគ្រាន់តែដូរអាយុដូរអីទៅបានហើយលោកគ្រូឈ្មោះខ្ញុំបង្កើតក្នុង email របស់ខ្ញុំខុសពីអត្តញ្ញាណបានអត់បានមិនសំខាន់អញ្ចឹងពេលបង្កើត Google AdSense ដើម្បីវិញលោកគ្រូកន្លែងហ្នឹងចេះបើសិនជាយើងមិនទាន់គ្រប់18ឆ្នាំទេយើងអត់មានសិទ្ធិក្នុងការបង្កើត Google AdSense ទេអញ្ចឹងធ្វើមិនបានលុយ YouTube អត់ពិបាកទេយកអត្តញ្ញាណប័ណ្ណបងប្រុសបងស្រីប៉ាម៉ាក់អ៊ំពូមីងដែលគាត់មិនដែលបង្កើត YouTube ឬក៏មិនដែលប្រើប្រាស់ជាមួយ YouTube ធ្វើចឹងបានទៀតបានព្រោះក្នុងការប្រើប្រាស់អត្តញ្ញាណប័ណ្ណគឺគ្រាន់តែយក PIN code ដើម្បីដាក់នៅក្នុង AdSense ដើម្បីឲ្យ approve address ហើយចុះលុយធ្វើម៉េចលុយយើងអាចខ្ចីធនាគារមានទៅខ្ចីលុយគេណាខ្ចី bank account ប៉ាម៉ាក់ដាក់សិននៅពេលថ្ងៃក្រោយយើងគ្រប់18ឆ្នាំយើងមានសិទ្ធិមានអត្តញ្ញាណប័ណ្ណបង្កើតធនាគារបានចាំយើងបដូរមកវិញហើយចុះលុយយកទៅណាលុយចូលទៅកាន់កង់បងប្អូនយើងហ្នឹងដាក់ប៉ាចូលប៉ាបើដាក់ម៉ាក់ទៅម៉ាក់បើសិនជាបងប្រុសបងស្រីវាទៅបងប្រុសបងស្រីអត់ពិបាកឯត្រូវអត់អញ្ចឹងចំណុចនេះទោះបីជាយើងមិនទាន់មានអាយុ18ឆ្នាំក៏យើងអាចបង្កើត email បង្កើត AdSense បង្កើត YouTube បានដែររកលុយបានដូចគ្នាហើយពេលដែលគាត់ទទួលបានលុយយើងទៅដកពីគាត់មកបាទមានពិបាកអីត្រូវអត់អូខេ solution sold right បាទនេះជាច្បាប់លើអាយុ
អត់ពិបាកទេត្រូវហើយយល់ទេបាទហើយចូល relationship ជាមួយ Google បាទអញ្ចឹងយើងត្រូវតែធ្វើការភ្ជាប់ទំនាក់ទំនងជាមួយ Google ឲ្យជិតស្និទ្ធបាទយើងត្រូវដឹងថា Google គេចង់បានអីពីយើងអញ្ចឹងយើងត្រូវតែគោរពច្បាប់របស់គេនេះ what you can expect from us បាទ provide a broad range useful use service នេះយើងគេហៅថាយើងចង់បានអីពី Google ណា we provide a broad range of service subject this term include អញ្ចឹងមានថាគេ provide នៅ app ដូចជា site map បាទ search បាទគេច្រើនហើយ platform ដូចជា Google Shopping integrated service made device បាទនិយាយទៅគេ provide យើងច្រើនជាមួយនឹង Google search Google អីច្រើនជាងដើម្បីឲ្យយើងងាយស្រួលក្នុងការធ្វើការក្នុងការ promote វីដេអូរបស់យើងចេញបាទគេព្យាយាម develop ហើយនឹង update service ជាច្រើនដើម្បីឲ្យយើងទាំងអស់គ្នាងាយស្រួលក្នុងការរកលុយរកចំណូលបាទដូចជាមានការគេនឹងគេហៅថា article official machine learning provide you the blah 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 មានការបកប្រែបកអីចឹងណាបងប្អូននេះដែរប្រើ Google Translate អត់អាហ្នឹងក៏ជាសេវាកម្មរបស់ Google ដែរអញ្ចឹងគេអាចជួយយើងក្នុងការធ្វើឲ្យវីដេអូយើងច្រើនជាងមុនណាបងប្អូននេះបាទ what we expect from you នេះ we follow this term and service បាទ additional ហ្នឹងគឺនេះ this term service special អូច្រើនណាស់អានដាច់ទេបងប្អូនអើយនេះបងប្អូនគឺនេះ requirement បាទអញ្ចឹងគឺត្រូវឲ្យមានអាយុ18ឆ្នាំឡើងបាទអញ្ចឹងយើងអានតទៀតតាមពិតគេឲ្យអានបន្តចេះបាទ click បន្តអញ្ចឹងណាបាទតែខ្ញុំអត់បានអានច្រើនទេ we want to remain respectful បាទ everyone this mean must follow this basic rule បាទនេះគឺជាច្បាប់ច្បាប់ទូទៅ comply with application form include export control បាទយើងត្រូវតែគោរពច្បាប់ហើយនឹងជាមួយនឹង human trafficking law ច្បាប់ណាគ្រប់ច្បាប់មនុស្សសិទ្ធិមនុស្ស respect the right other include privacy property rights ត្រូវតែគោរពនិយាយទៅផ្ដោតសំខាន់គឺយើងធ្វើ original ទៅបាទកុំបំពានច្បាប់របស់គេកុំលួចរបស់គេហើយជាមួយនឹងកុំធ្វើបាបគេកុំធ្វើឲ្យនរណាម្នាក់មានគ្រោះថ្នាក់បាទនេះ harmful ហ្នឹងណាគឺគ្រោះថ្នាក់គ្រោះអីហ្នឹងបាទអូខេនេះធ្វើឲ្យគេស្អប់ឬក៏សម្ដីអាភិសអីកុំប្រើណាឬក៏គ្រឿងញៀនគ្រឿងអីកុំប្រើចូលក្នុង online ពាក់ព័ន្ធវីដេអូយើង don't obstruct harms បាទច្រើនណានេះ service example by using បាទ way instruction មានថានិយាយទៅគឺខាង Google ហ្នឹងចាប់ផ្ដើមពង្រឹងទៅលើ malware ដែលបងប្អូនឃើញ spam ហ៎គេហៅថា hacker ឬក៏ spam ឬក៏ hack ហ្នឹងដែលខាង Google គេឲ្យយើងដាក់ two step បាទកន្លែងហ្នឹងហើយដែលគេ update ជាងមុនបាទដែលធ្វើឲ្យ YouTube បងនេះមានសុវត្ថិភាពនិង email មានសុវត្ថិភាពការពារពី hacker ឬក៏ការពារពី spam មួយចំនួនបាទអាគេ hack មានឬក៏មេរោគបងប្អូននេះប្រើ application ខ្លះវាមេរោគមកជាមួយអញ្ចឹងគេ update ឲ្យតឹងរឹងជាងមុនឲ្យវាមាន powerful ជាងមុនបាទហើយ policy មួយចំនួន update បាទ detail យើងត្រូវចុចមើលបន្តទៀតបាទហើយមួយទៀតខ្ញុំកន្លែងនេះ permission to use content អញ្ចឹងកន្លែងហ្នឹងប្រហែលជាមានការ update ទៅលើសិទ្ធិការថា license កម្មសិទ្ធិ copyright ហ្នឹងដែលបើសិនជាអាចគឺគេមាន3ចំណុចឲ្យយើងធ្វើការផ្ដល់សិទ្ធិបាទអូខេនេះ license នេះបងប្អូនមើលក្រុមវិញអានេះមិនបាច់អីមើលទេ this license is scope ណាបាទ worldwide which mean it valid anywhere to the world មានថាគ្រប់ប្រទេសទាំងអស់មានសិទ្ធិមើលវីដេអូមានសិទ្ធិ upload វីដេអូបាទ non exclusive which mean you can license your content to other មានថាយើងផ្ដល់សិទ្ធិឲ្យគេយកវីដេអូយើងទៅ re-upload ទៅខុសទៅកាយយ៉ាងម៉េចក៏បានឃើញទេនេះ which mean there is no free គេថាបិទសិទ្ធិកុំឲ្យគេហ្នឹងយល់លុយបានអញ្ចឹងទីមួយគឺវីដេអូហ្នឹងគឺអាចប្រើប្រាស់ទូទាំងសកលលោកបងប្អូនដែលឃើញជាប់ copyright គេហៅថាបិទប្រទេសគេហៅថាអីគេហ្នឹងអាចេញពណ៌ក្រហមពណ៌លឿងអាពណ៌លឿងហ្នឹងមានការ block country អាពណ៌ក្រហមក៏មានការ block country ហើយបិទការរកលុយបិទអីអាពណ៌លឿងពណ៌ក្រហមបងប្អូនដែលជួបអត់ហើយជាមួយទៀតអា share revenue បាទ share revenue ហ្នឹងគឺយើងអាចអនុញ្ញាតឲ្យគេយកទៅ upload ហើយយើង share profit ជាមួយនឹងម្ចាស់ដែលយកម្ចាស់ដើមនិងអ្នកយកហ្នឹងគឺ share profit គ្នាបាទគេក៏បានលុយយើងក៏បានលុយ
បាទប៉ុន្តែចំណុចហ្នឹងតើយើង approve ដូចគ្នាណាបាទគេយកឲ្យយើងទៅវាជាប់ copyright ប៉ុន្តែ copyright share កន្លែងហ្នឹងក៏ខ្ញុំមិនដឹងថាធ្វើម៉េចឲ្យបាន share ដែរព្រោះនេះជា system របស់ YouTube ប៉ុន្តែបើសិនជា YouTube វាមានកន្លែងឲ្យយើងចុចណាថ្ងៃក្រោយទៅបើមានការ update ឲ្យយើងចុចថាអាហ្នឹងអាចប្រើប្រាស់បានអានេះបិទប្រទេសនេះបិទប្រទេសនោះប៉ុន្តែ YouTube ទៅគឺយើងត្រូវតែភ្ជាប់ទំនាក់ទំនងជាមួយខាង YouTube ក្នុងការដាក់សិទ្ធិហ្នឹងនៅលើបទចម្រៀងមួយហ្នឹងឬក៏លើវីដេអូមួយហ្នឹងប៉ុន្តែឥឡូវហ្នឹងគឺយើងអត់ដឹងថាធ្វើម៉េចទេចំពោះខ្ញុំដឹងដែរថា channel យើង monetize យើងអាច complain copyright ឬក៏ strike បានប៉ុន្តែចំណុចនេះក៏ខ្ញុំមិនដឹងធ្វើម៉េចដែរបាទបងប្អូនខ្លះគាត់ថាលោកគ្រូវីដេអូធំៗ channel ធំដាក់មក copyright ពីច្រើនគឺផ្នែក company គេហៅថា music បាទពីច្រើនគឺ music តែម្ដងដាក់មក copyright ព្រោះគេជាក្រុមហ៊ុនគេមានសិទ្ធិក្នុងការភ្ជាប់ជាមួយខាង YouTube តែម្ដងបាទហើយគេមានផ្នែកជំនាញ IT ខ្លាំងណាស់ខ្ញុំចេះរមុំខ្ញុំបកប្រែតិចទេខ្ញុំមិនមែនអ្នកចេះខ្លាំងទេបាទអូខេនេះគឺច្បាប់បាទអញ្ចឹង public ទាំងអស់ហ្នឹងគឺបាទច្រើនមកហូរនេះ public ទាំងអស់បាទនិយាយទៅគឺយើងគ្រាន់តែធ្វើ original ទៅបានហើយបងប្អូននេះបាទវាអត់មានអីប្រែប្រួលច្រើនទេជាមួយនឹង term ទាំងអស់ហ្នឹងបាទនេះ spam គេ update ជាមួយនឹង spam ការពារពី hacker នេះយក account បាទអរគុណច្រើនបងប្អូនខ្ញុំនឹងដាក់ព័ត៌មានលម្អិតសម្រាប់បងប្អូនអាចចុចចូលទៅមើលបានដើម្បីបកប្រែនៅក្នុង Google Translate បន្ថែមបាទច្រើនមែនតើបាទ software ទៀតបាទ personal vitamin ឯណាដែលច្រើនមែនតើបាទអូខេខ្ញុំមិនអាចបកអស់ទេបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយបន្តទៀតខ្ញុំនឹងដាក់ link នេះសម្រាប់បងប្អូនដើម្បីចូលមើលកាន់តែលម្អិតសម្រាប់អ្នកចេះភាសាអង់គ្លេសឬក៏អ្នកមិនចេះសូមប្រើ Google Translate ជំនួយបាទជារួមទៅគឺអត់មានអីប្រែប្រួលច្រើនទេគ្រាន់តែគេឲ្យយើងគ្រប់ច្បាប់របស់គេហើយខាង Google ហ្នឹងគេនឹងពង្រឹងសមត្ថភាពកម្មវិធីដូចជា system របស់គេកាន់តែខ្លាំងជាងមុនការពារប្រព័ន្ធ hacker ឬក៏ spam មួយចំនួនបាទអរគុណគណៈពេលនេះសូមជម្រាបលាកុំភ្លេច subscribe បើសិនជាពេញចិត្តនៅវីដេអូមួយនេះ